ញ្ញាធររុស្ស៊ីបញ្ជាក់ថាការធ្លាក់យន្តហោះនៅថ្ងៃទី23ខែសីហាបានសម្លាប់មេដឹកនាំក្រុមទាហានស៊ីឈ្នួល Wagner គឺលោក Yevgeny Prigozhin លោកស្ថិតក្នុងបញ្ជីឈ្មោះអ្នកដំណើរ7នាក់និងបុគ្គលិកលើយន្តហោះ3នាក់ផ្សេងទៀតហើយប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីរាយការណ៍ថាអ្នកទាំង10បានស្លាប់កាលពីថ្ងៃអាទិត្យក្រុមអ្នកស៊ើបអង្កេតថាពួកគេកំណត់អត្តសញ្ញាណសាកសពលោក Prigozhin នៅក្នុងការធ្លាក់យន្តហោះនោះហើយអ្នកនាំពាក្យគណៈកម្មាធិការស៊ើបអង្កេតរុស្ស៊ីអ្នកស្រី Svetlana Petrenko បាននិយាយថាតាមរយៈការពិនិត្យ Zen អ្នកទាំង10ដែលត្រូវបានរាយការណ៍ថាបានស្លាប់នៅក្នុងការធ្លាក់យន្តហោះនោះត្រូវគ្នានឹងបញ្ជីឈ្មោះអ្នកដំណើរការធ្លាក់យន្តហោះដែលសម្លាប់មនុស្សនេះកើតឡើង2ខែបន្ទាប់ពីថ្ងៃដែលលោក Prigozhin បានដឹកនាំការបះបោរបរាជ័យមួយពេលទាហានស៊ីឈ្នួលរបស់លោកបានបើកឡានទៅក្នុងចម្ងាយ200គីឡូម៉ែត្រពីរដ្ឋធានីមូស្គូទាហានស៊ីឈ្នួល Wagner របស់លោក Prigozhin រួមប្រយុទ្ធជាមួយទាហានរុស្ស៊ីក្នុងសង្គ្រាមនៅអ៊ុយក្រែននៅពេលនោះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ដែលកាន់អំណាចជិត25ឆ្នាំនិយាយថាការគំរាមកំហែងដល់ក្លាហានបំផុតចំពោះរាជការរបស់លោកនេះជាការក្បត់ជាតិអត់ស្ជាមស្ទលគូលីសអត់ именно предать អ្វីដែលយើងកំពុងប្រឈមនៅពេលនេះគឺការក្បត់ជាតិមហិច្ឆតាមិនសមហេតុផលនិងផលប្រយោជន៍ផ្ទាល់ខ្លួននាំទៅរកការក្បត់ការក្បត់ដល់ជាតិប្រជាជននិងបុព្វហេតុជាតិរបស់យើងដែលយុទ្ធជននិងមេបញ្ជាការក្រុម Wagner បានប្រយុទ្ធនិងបានស្លាប់ដើម្បីការពាររួមជាមួយនឹងអង្គភាពនិងកងទ័ពរបស់យើងអ្វីដែលបណ្ដាលឲ្យការហោះហើរដែលដឹកលោក Prigozhin ធ្លាក់ពីលើមេឃនៅតែជាអាចកំបាំងប៉ុន្តែថ្មីៗនេះមន្ទីរបញ្ជាការបានច្រានចោលទស្សនីយមួយដែលបញ្យល់ពីការធ្លាក់នេះ We don't have any information to indicate right now យើងគ្មានព័ត៌មានពីសូចនាករណាមួយទេពេលនេះអំពីរបាយការណ៍ព័ត៌មានដែលបញ្ជាក់ថាមានប្រភេទមីស៊ីលបាញ់ពីដីទៅលើអាកាសដែលបានបាញ់ទម្លាក់យន្តហោះយើងវាយតម្លៃថាព័ត៌មាននោះមិនពិតទេហើយខណៈដែលលោក Putin មិនទាន់បង្ហាញជាសាធារណៈថាលោកជាប់ពាក់ព័ន្ធក្នុងការស្លាប់របស់លោក Prigozhin ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Joe Biden និយាយថាវាមិនទំនងអាចកើតឡើងទេបើគ្មានការយល់ព្រមឬដឹងឮពីលោក Putin ជាផ្លូវការវាមានក្រុមឡើងបដិសេធថាខ្លួនមិនបានធ្វើអ្វីទាក់ទងនឹងការធ្លាក់យន្តហោះនេះទេខណៈខ្លួនបន្តធ្វើសង្គ្រាមលើអ៊ុយក្រែនដោយបាត់បង់ផ្នែកដ៏សំខាន់មួយគឺក្រុម Wagner ដែលដឹកនាំដោយលោក Prigozhin ពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA